When someone tells you it can't be done, prove them wrong. This is Australia's only truck with semi-autonomous parking as standard. 2019 Ranger Wildtrak, not a truck. Most people are familiar with our active park assist, but they probably don't know just how clever it is. For a start, it can locate a space at up to 35 kilometres an hour. But that's just the beginning. 10 ultrasonic sensors read every relevant distance around the car and work out the right trajectory, even in narrow streets. And amazingly, it needs just 1.1 metres overall clearance to fit you in a spot. That's precision. Even with your eyes on the road, anything can happen. But pre-collision assist can help. We've fused a camera with the radar, and the onboard computer can now literally see the road ahead. Cars, trucks, cyclists, pedestrians. And if it recognises danger and you don't react, it can use autonomous emergency braking to help avoid or minimise a collision. At up to 60 kilometres per hour. ជម្រាប សួរ ប្រិមិត្ត បាទ ថ្ងៃ នេះ យើង មាន ព័ត៌មាន ពិសេស តាក់ទង ទៅនឹង Ford Ranger 2019 បាទ ប្រិមិត្ត បាទ ហើយ Ford Ranger 2019 នេះ កំពុង តែ ធ្វើ ឲ្យ កក្រើក បាទ កម្ពុជា តែ ម្ដង បាទ បាទ កាល ពី ផ្សំ មិញ គឺ ជា ពិធី សម្ពោធ ជា ផ្លូវ ការ រថយន្ត Ford Ranger 2019 នៅ សន្តាគារ សុខា បាទ នៅ ឯ ត្រើយ ម្ខាង រាជធានី ភ្នំពេញ យើង នេះ បាទ ហើយ ខ្ញុំ ក៏ បាន ចូល រួម ផ្សព្វផ្សាយ ព័ត៌មាន នេះ ផង ដែរ ដោយ ធ្វើ ការ ផ្សាយ បន្ត ផ្ទាល់ ជូន ប្រិមិត្ត ហើយ បាន ទាំង ថត ទិដ្ឋភាព ទាំង ស្រុង នៅ ក្នុង ព្រឹត្តិការណ៍ នៃ ការ សម្ពោធ Ford Ranger 2019 នេះ បាទ លោក កញ្ញុ ដឹង ទេ ថា តើ Ford Ranger 2019 នេះ មាន លក្ខណៈ ពិសេស អ្វី ខ្លះ ទៅ បើ តាម ដែល លោក កញ្ញុ ធ្លាប់ បាន ឃើញ នៅ ក្នុង spot ពាណិជ្ជកម្ម ថ្មី ថ្មី នេះ របស់ ក្រុម ហ៊ុន AMA Cambodia ខ្ញុំ សូម ជម្រាប ប្រិមិត្ត ទូរទស្សនិកជន ជា ទី គោរព រាប់ អាន បាន ជ្រាប ថា អង្គភាព ទូរទស្សន៍ អនឡាញ TNM TV យើង នេះ បាន កម្មង់ ទិញ មួយ គ្រឿង ដើម្បី ប្រើ ប្រាស់ យក ព័ត៌មាន ទៅ តាម ខេត្ត ឬ ក៏ ធ្វើ ដំណើរ កំសាន្ត អ្វីៗ ដោយ ភាព ទុក ចិត្ត បាទ ទុក ថ្លើម និង បច្ចេកវិទ្យា ជា ថ្មី ចុង ក្រោយ របស់ ក្រុម ហ៊ុន RMA ដែល មាន ឡាន Ford នេះ ដែល ខ្ញុំ សប្បាយ ចិត្ត ខ្ញុំ ជាក់ ស្ដែង ខ្ញុំ បាន កក់ ឲ្យ ល្ងាច មិញ អត់ បាន ចូល រួម ដោយ សារ មាន ធុរៈ បន្តិច ហើយ ក៏ សូម អរគុណ លោក សាង បាទ លោក សាង ជា អគ្គ នាយក បាទ លោក កំពុង តែ ចូល មក ហើយ អញ្ចឹង ឥឡូវ អ្វី ដែល ចំណុច ពិសេស ដែល ខ្ញុំ ចាប់ អារម្មណ៍ ជាង គេ ណា ទី 1 ពេល កំពុង តែ បើក បើ មាន អ្នក ណា មួយ ឆ្លង កាត់ ផ្លូវ ភ្លាម ឡាន នឹង គឺ អូតូម៉ាទិក ស្តុប បាទ មិនថាតែ មនុស្ស ឆ្លង កាត់ ទេ សូម្បី តែ សត្វ ឆ្មា សត្វ ឆ្កែ រត់ កាត់ មុខ ឡាន យើង ក៏ ប្រព័ន្ធ ហ្វ្រាំង ស្វ័យ ប្រវត្តិ បាន ប្រើ ប្រាស់ គឺ ចាប់ ជាប់ តែ ម្ដង បាទ នេះ ក៏ ដែល ខ្ញុំ ឃើញ នៅ ក្នុង spot បាទ ប៉ន្តែ ខ្ញុំ ក៏ មិនតាន់ ហ៊ាន ណា និយាយ ទៅ ហ៊ាន ទេ ប៉ន្តែ ចាំ ឡាន ខ្ញុំ មកដល់ ខែ 11 នេះ បាទ មកដល់ ខ្ញុំ សាក់ តែ ម្ដង សាក់ ជាមួយ ខ្ញុំ តែ ម្ដង បាទ ខ្ញុំ នឹង ដើរ កាត់ បាទយន្តរបស់លោកកញ្ញុឲ្យលោកកញ្ញុជិះទៅទៅរហូតហើយចាំមើលមើលតាប្រព័ន្ធហ្វ្រាំង ផ្ដល់មួកបាទជូនដល់យើងខ្ញុំហើយចាំបានសំមិញបើបានម៉ូតូមកគ្រឿងនេះកាន់តែល្អបងបាទមានការចាប់រង្វាន់ផងដែរនៅពេលដែលប្រិមិត្តក៏ទិញរថយន្ត Ford 2019នេះប្រិមិត្តទទួលបាននៅសញ្ញាមួយសញ្ញាដើម្បីចូលឈ្មោះផ្សងសំណាងយករង្វាន់ម៉ូតូផងដែរបាទឥឡូវអ្វីដែលពិសេសយើងត្រូវផ្សាយជូនបងប្អូនប្រិមិត្តយើងនោះសូមឲ្យលោកកតុងអធិប្បាយបន្តិចមើលថាចំណុចពិសេសដែលលោកកតុងតែយកព័ត៌មានកាលពីល្ងាចមិញនេះនៅឯសន្តាគារសុខានេ
ឲ្យលោកកតុងជំរាបជូនបងប្អូនយើងបាទ
នៅឯទិដ្ឋភាពការពីយុគម្សិលមិញនេះនៅឯសន្តាគារសុខាបាទយើងឃើញថាលោកសាំងងោដែលជាអគ្គនាយកក្រុមហ៊ុន OMA Cambodia ដែលជាក្រុមហ៊ុនចែកចាយផ្ដាច់មុខរថយន្ត Ford នៅកម្ពុជាលោកបានសម្ដែងនៅមតិស្វាគមន៍ចំពោះអតិថិជនក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមនៅក្នុងពិធីហើយក៏ផ្សារភ្ជាប់ទៅនឹងការអរគុណសម្រាប់អតិថិជនទាំងអស់ដែលបានកម្មង់ទិញរថយន្ត Ford Ranger កន្លងមកក៏ដូចជា Ford Ranger 2019នេះបាទហើយបន្តមកទៀតយើងសង្កេតឃើញមានបទបង្ហាញរបស់អ្នកបច្ចេកទេសបាទខាងទីផ្សារលក់និងអ្នកបច្ចេកទេសផ្នែករថយន្ត Ford Ranger 2019នេះគឺបង្ហាញពីលក្ខណៈពិសេសផ្សេងៗរបស់ Ford Ranger ហើយក្នុងនោះយើងក៏បានផ្ដិតយកនៅទិដ្ឋភាពរថយន្ត Ford ជាក់ស្ដែងដែលគេបង្ហាញនៅក្នុងពិធីនេះតែម្ដងហើយមានការបើកចេញមកពីខាងក្នុងហើយបន្តមកទៀតយើងឃើញតារាជំនឿល្បីបាទអក្សគុណកញ្ញាបាទចុះពីលើរថយន្តមករួមយ៉ាងកន្ត្រាក់អារម្មណ៍ធ្វើឲ្យប្រិមិត្តដែលនៅក្នុងព្រឹត្តិការណ៍នោះហូកញ្ជ្រៀវបាទព្រឹត្តិការណ៍ល្ងាចមិញនៅឯសន្តាគារសុខយុបប្រហែលអ្នកដែរបាទបើតាមដែលខ្ញុំពិនិត្យមើលឃើញថាពេញកៅអីទាំងអស់ដែលគេរៀបចំជាស្រេចបាទប្រហែលជា1000អ្នកទៅហើយបាទបាទបាននេះថាច្រើនណាស់យុបមិញនេះគឺបាទអបសាទរដល់ Ford Ranger 2019នេះបាទឥឡូវជុំវិញនេះឮថាមានវីដេអូឃ្លីបមួយបង្ហាញពីសកម្មភាពយោជនៃឡាន Ford Ranger នេះបាទមានទេយើងមានហើយយើងនឹងចាក់ជូនប្រិមិត្តទស្សនាទាំងស្រុងនៅ spot នេះនៅពេលបន្តិចទៀតសូមបន្តិចដោយសារតែនៅក្នុងកម្មវិធីនេះខ្ញុំបានឃើញមានទិដ្ឋភាពសបៃរីករាយពីអតិថិជនក៏ដូចជាអ្នកចូលរួមបាទគាត់បានទៅមើលឃើញផ្ទាល់ភ្នែកចំពោះរថយន្ត Ford Ranger 2019នេះហើយសូមជម្រាបជូនដល់ប្រិមិត្តផងដែរថារថយន្ត Ford Ranger 2019នេះគឺមាន2ប្រភេទលោកកញ្ញាបាទមានប្រភេទទី1ហ្នឹងដែលគេហៅថា Wide Truck Wide Truck Ford Ranger ហ្នឹងគឺ full option ដែរលោកកញ្ញាហើយមួយទៀតជាប្រភេទ Ford Ranger HLT នៅ half option ណាលោកយកបានមាន2គឺ Ranger 2019ហ្នឹងបាទបាទហើយយើងឃើញលក្ខណៈពិសេសជាច្រើនទៀតនៅពេលដែលយើងបើកទ្វាររថយន្តទៅយើងឃើញផ្នែកខាងក្នុងលោកកញ្ញាបាទបាទគឺធ្វើអំពីស្បែកគេហៅថា Premium ហ្នឹងគឺជាប្រភេទស្បែកនឹងពូកៅអីហ្នឹងគឺធន់ឲ្យប្រើប្រាស់បានយូរណាស់មិនងាយនឹងរលត់រហែកទេបាទបាទហើយសម្រាប់ចង្គៀងរបស់រថយន្តបាទចង្គៀងទាំងមុខទាំងក្រោយនេះយើងឃើញថាប្រើសិតតែប្រព័ន្ធបច្ចេកវិទ្យាគឺ LED ហើយមានភាពងាយស្រួលក្នុងការបំភ្លឺនៅពេលយើងបើកបរពេលយប់បាទមានសុវត្ថិភាពបំផុតហើយអ្វីដែលសុវត្ថិភាពបំផុតទៀតនោះគឺចំណុចសំខាន់ដែលមានអ្វីក៏ដោយសัตว์អ្វីក៏ដោយឬក៏មនុស្សក៏ដោយដែលពេលដែលរត់ឆ្លងកាត់ឬដើរឆ្លងកាត់រថយន្តនេះណានៅពេលដែលយើងកំពុងតែបើកបរក្នុងល្បឿនណាមួយដែលយើងថាពិបាកក្នុងការគ្រប់គ្រងគឺប្រព័ន្ធហ្វ្រាំងស្វ័យប្រវត្តិនឹងធ្វើការតែម្ដងបាទនឹងចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិមួយទៀតលោកកញ្ញាបាទបាទសូមបីតែចាក់សោឬក៏បើកទ្វារក៏មិនបាច់ប្រើសោដែរបាទមិនប្រើសោមិនជាប់លោកកញ្ញាគាត់តែមានសោនៅក្នុងកប៉ៅបាទកប៉ៅហើយដើរទៅទ្វារលោកដៃទៅទេចូលទ្វារទៅគឺទ្វារនឹងបើកដោយស្វ័យប្រវត្តិតែម្ដងនេះហើយជាលក្ខណៈពិសេសមួយទៀតហើយបញ្ឆេះមិនចាំបាច់ចាក់សោក៏បានដែរលោកកញ្ញាគាត់តែយកជើងទៅកងទៅលើកន្លែងគេហៅស្អីលោកកញ្ញាហ្វ្រាំងក៏នឹងហើយបាទយកជើងទៅកងទៅគឺវាឆេះតែស្វ័យប្រវត្តិមួយទៀតការចោះចតបាទការចោះចតក៏ដូចគ្នាដែរគឺលែងដៃមកគឺវាអូតូម៉ាទិកដោយការិយាហើយកម្រិតនៃការចតនឹងគឺស្មើមុខស្មើក្រោយតែម្ដងបាទគឺជាពិសេសសម្រាប់នារីលោកកញ្ញាមិនពិបាកទេបាទនៅពេលដែលគាត់មាន Ford Ranger 2019នេះគាត់មិនពិបាកអាយ៉ែទៅមុខទៅក្រោយអីទេគឺរថយន្តនេះនឹងចោះចតដោយស្វ័យប្រវត្តិតែម្ដងនៅពេលដែលយើងចុចរកស្វ័យប្រវត្តិគឺវានឹងរៀបចំចូលកន្លែងចោះចតដោយស្វ័យប្រវត្តិឲ្យមិនធ្វើឲ្យប៉ះពៀដល់អ្វីទេបាទឥឡូវមើលចង់មើលវីដេអូឃ្លីបនឹងបន្តិចមកខ្ញុំចង់បាទដូច្នេះប្រិមិត្តទស្សនាទាំងស្រុងនៅ Spot ពាណិជ្ជកម្ម Ford Ranger 2019ដូចតទៅបាទសូមជួយទេបាទ2019 Ranger Wildtrak, not just another truck.
Most people are familiar with our Active Park Assist, but they probably don't know just how clever it is. For a start, it can locate a space at up to 35 kilometres an hour, but that's just the beginning. 10 ultrasonic sensors read every relevant distance around the car and work out the right trajectory, even in narrow streets. And amazingly, it needs just 1.1 metres overall clearance to fit you in a spot. That's precision. Even with your eyes on the road, anything can happen, but Pre-Collision Assist can help. We fused a camera with the radar, and the onboard computer can now literally see the road ahead. Cars, trucks, cyclists, pedestrians. And if it recognises danger and you don't react, it can use autonomous emergency braking to help avoid or minimise a collision. At up to 60 kilometres per hour. Wow. ពិតជាធម្មតាបាទអស្ចារ្យនឹបអស្ចារ្យហើយហើយថ្ងៃនេះក៏ទំនើបដែរយើងមានតែមួក lifestyle ណាលក្ខណៈ DJ បាទ DJ សាំរ៉ាបាទ DJ ធានដាំ Welcome to Cambodia ធានដាំ TV online អូខេសំខាន់ដែលយើងឃើញនៅក្នុងវីដេអូឃ្លីបនេះហើយក៏យើងក៏សូមចូលរួមអបអបសាទរក៏ដូចជាសូមអរគុណលោកងួនសាងដែលតែងតែគាំទ្រនិងឧបត្ថម្ភដល់ទូទូអនឡាញ TNM ពី2ឆ្នាំក៏ដូចជាផលិតផលផ្សេងៗទៀតដែរអញ្ចឹងគាត់មានតាំងពីភីសាមានតាំងពីអត្រាក់ទ័រម៉ាក John Deere បាទបាទមានច្រើនណាស់បាទជាពិសេស Pizza Company ដែលមានលោកវិរៈបាទលោកវិរៈជានាយកគ្រប់គ្រងទូទៅដែរបាទអញ្ចឹងឥឡូវជាចុងក្រោយយើងអស់ពេលហើយសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនហើយប្រិយមិត្តតាមដានតាមពីដើមរហូតដល់ម៉ោងនេះអញ្ចឹងបាទឥឡូវថ្លែងអរគុណដល់ភ្ញៀវកិត្តិយសយើងហើយលាបងប្អូនតែម្ដងទេណាបាទមិនទាន់ទេលោកកិត្តិយសដោយសារតែយើងកំពុងតែប្រារព្ធពិធីប្រពៃណីបុណ្យប្រពៃណីជាតិគឺបុណ្យភ្ជុំបិណ្ឌបាទបាទអញ្ចឹងបងប្អូនអតិថិជនដែលបានជាវរថយន្ត Ford Ranger គឺគាត់នឹងយក Ford Ranger នេះទៅប្រើប្រាស់ទៅលេងស្រុកកំណើតក៏ដូចជាចេញដំណើរទៅតាមទីចិត្តទីឆ្ងាយនានាដើម្បីជួបជុំក្រុមគ្រួសារហើយនឹងធ្វើបុណ្យទានទៅតាមប្រពៃណីបាទសូមបើកបរដោយសុវត្ថិភាពទាំងអស់គ្នាប្រុងប្រយ័ត្នទាំងអស់គ្នាណាគ្រាន់តែមានឡានទៅនឹបមិនប្រយ័ត្នអត់ទេដាច់ខាតត្រូវប្រយ័ត្នក្រុមនីតិជាពិសេសគ្រប់ច្បាប់ចរាចរណ៍បាទអ្វីដែលទំនើបនោះគឺទំនើបឡានប៉ុន្តែបើយើងបញ្ជាដោយមិនពាក់ខ្សែក្រវ៉ាត់ឬក៏យ៉ាងណានោះក៏ត្រូវតែខុសច្បាប់ប៉ូលីសចាប់បាទបាទសូមបើកបរដោយមានការទទួលត្រូវហើយបើពិសាស្រាសូមកុំបើកបរពីព្រោះគ្រោះថ្នាក់ចរាចរណ៍បងប្អូនប្រជាពលរដ្ឋយើងឃើញហើយថាកើតឡើងរាល់តែថ្ងៃហើយដូច្នេះនៅពេលដែលយើងមានរថយន្តទំនើបល្អវាជាសុវត្ថិភាពមួយហើយតែយ៉ាងណាក៏ដោយយើងត្រូវមានការប្រុងប្រយ័ត្ននៅពេលដែលយើងបើកបរត្រូវគោរពច្បាប់ចរាចរណ៍ហើយត្រូវធ្វើតាមនៅអ្វីដែលជាវិធាននៃគោលការណ៍ច្បាប់ចរាចរណ៍ជាពិសេសគឺការយោគយល់អធិស្ឋានគ្នាតែម្ដងលោកកែយុការយោគយល់អធិស្ឋានគ្នាតែមួយនាទីឬក៏30វិនាទីអាចបញ្ជាក់នៅគ្រោះថ្នាក់ដល់អាយុជីវិតបងប្អូនប្រជាពលរដ្ឋដែលជាអ្នកដំណើរជាអ្នកបើកបរនៅលើដងផ្លូវបានអូខេបាទអញ្ចឹងឥឡូវដល់សោះដល់សាភេពលីមានកំណត់យើងនឹងចូលដល់ព័ត៌មានផ្សេងទៅទៀតណាយ៉ាឡើងសូមអរគុណក្នុងថ្លៃអរគុណជ្រាលជ្រៅចំពោះបងប្អូនសូមសុវត្ថិភាពទាំងអស់គ្នាបើកបរគ្រប់ច្បាប់ចរាចរណ៍បាទសូមកុំភ្លេច Ford Ranger 2019បាទWhen someone tells you it can't be done, prove them wrong. This is Australia's only truck with semi-autonomous parking as standard. 2019 Ranger Wildtrak, not just another truck. Most people are familiar with our Active Park Assist, but they probably don't know just how clever it is. For a start, it can locate a space at up to 35 kilometres an hour. But that's just the beginning. 10 ultrasonic sensors read every relevant distance around the car and work out the right trajectory, even in narrow streets. And amazingly, it needs just 1.1 metres overall clearance to fit you in a spot. That's precision. Even with your eyes on the road, anything can happen. But Pre-Collision Assist can help. We fused a camera with the radar, and the onboard computer can now literally see the road ahead.
cars, trucks, cyclists, pedestrians. And if it recognises danger and you don't react, it can use autonomous emergency braking to help avoid or minimise a collision. At up to 60 kilometres